OK សួស្តីអ្នកនរគ្នាតោះអញ្ចឹងថ្ងៃនេះយើងមកចាប់ skin ទៀតហើយ skin របស់ Zarya ដែលទើបនឹង update ចេញថ្មីអញ្ចឹងណាហើយមកលើកនេះគឺយើងចាប់តែ skin មួយទៅទេព្រោះអីដល់ថ្ងៃទី6បានចេញ skin របស់ Angela តោះអញ្ចឹងកុំឲ្យខាត់ពេលយូរយើងមកចាប់ skin យកហ្មងទៅអ្នកនរគ្នាហើយលោកដំបូងនេះគឺគេ free ទេគឺ free បង្វិល2ដងអញ្ចឹងណាហើយនៅពេលអ្នកនរគ្នាឃើញនៅកន្លែងនោះរូបតុក្កតា Kuromi ពណ៌ស្វាយហ្នឹងបើន័យថាឃើញមួយហើយវាទៅលោតចូលកន្លែងប្រអប់អ្នកកន្លោនហ្នឹងវាមាន4កន្លោនណាអញ្ចឹងវាទៅលោតចូលមួយទេវាទៅបានមួយទេបើយើងបាន4គ្រប់4កន្លោនហ្នឹងវានឹងចូលដូចជាលក្ខណៈថាដូចជា bingo អញ្ចឹងណាវានឹងមានរង្វាន់ពិសេសឲ្យយើងហើយបាទអញ្ចឹងកុំឲ្យខាត់ពេលយូរដាក់10 draw ទៀតហ្មងទៅអញ្ចឹងយើងបានអាហ្នឹងដូចជា5ទៀតតែពេល4អញ្ចឹងវានឹងលោតម្ដងឯអ្នកនរគ្នាចំពោះកន្លែងហ្នឹងគេឲ្យយើង select យកមួយអញ្ចឹងណាបើយើងចង់បាន skin យើង select យក skin ទៅតែបើយើងចង់បានអា point ហ្នឹងឆាប់បាន skin Zarya យើង select យក point ហ្នឹងទៅបូកសរុបទាំងអានេះមិញទៀតវាបានខ្ទង់ច្រើនដែរអ្នកនរគ្នាឥឡូវដាក់10ទៀតទៅអ្នកនរគ្នា OK អញ្ចឹងគឺបាន5ទៀតហើយគឺចំណេញមែនទែនអា event ហ្នឹងណាអញ្ចឹងលើកនេះគឺបាន skin មួយទៀតហើយតែ skin ហ្នឹងយើងធ្លាប់បានហើយហើយអញ្ចឹងវាបំលែងទៅជា point ហ្នឹងខ្ទង់ប្រហែលមិញដូចខ្ទង់720ហើយឥឡូវដាក់10ទៀតហ្មងទៅ OK ឥឡូវយើងបានរង្វាន់មួយទៀតហើយ OK អញ្ចឹងយើងបាន skin ហ្នឹងទៀតហើយអញ្ចឹងវាបាន point ហ្នឹងប្រហែល48ទៀតហើយបូកទាំងអាក្នុងអានេះយើងបានទៀតឥឡូវយើងផ្ទុះមួយទៀតហើយហើយក៏បាន skin មួយទៀតហើយបូកនឹងមក point 28ទៀតអញ្ចឹងខ្ញុំឥឡូវបាន360ជាងហើយឥឡូវដាក់10ទៀតទៅ OK ឥឡូវគេបាន4ទៀតហើយគេបាន skin ទៀតហើយអញ្ចឹងយើងបាន28 point ទៀតហើយបូកទាំងនោះមិញបានខ្ទង់400ទៅ400ទេអ្នកនរគ្នាសរុបទាំងអស់475 498ឥឡូវលើកនេះប្រហែលជាបានហើយអ្នកនរគ្នា OK អានេះគេគុណឲ្យ48ទៀតអញ្ចឹងនៅខ្វះបន្តិចទៀតអញ្ចឹងខ្ញុំដាក់10ទៀតហ្មងទៅបើវាលើសខ្វះអញ្ចឹងណាយើងនៅដូរយក item ផ្សេងៗទៅអញ្ចឹងណា OK ឥឡូវយើងបានមួយទៀតហើយ OK អានេះបាន48ទៀតអញ្ចឹងនេះគឺបានហើយអ្នកនរគ្នា skin 2ហ្នឹងយើងចង់រើសយកមួយណាក៏បានដែរតែដោយសារតែ skin Angela វាអត់ទាន់ដល់ថ្ងៃឲ្យបើកអញ្ចឹងយើងអាចរើសបានតែ skin របស់ Zarya ទេហើយសម្រាប់ skin Angela ដល់យើងបង្វិលដល់ថ្ងៃទី6មិនហ្នឹងមិនយើងអាចរើសបានអញ្ចឹងណាអញ្ចឹងឥឡូវយើងយក skin របស់ Zarya សិនទៅ OK គេបានហើយ See you in the park where the fun never ends. អញ្ចឹងសរុបរួមមកខ្ញុំអស់ប្រហែលជា2800 token ទៅបាន skin ហ្នឹងអញ្ចឹងណាហើយយើងនឹងសល់អា point ហ្នឹងប្រហែលខ្ទង់100ជាងទៀតយើងអាចដូរយក item យកអីផ្សេងៗហ្នឹងបានទៀតអញ្ចឹងណាហើយក្នុងហ្នឹងវាមានទាំង background loading screen មកថែមទៀតវាមាន3អញ្ចឹងណារបស់ Zarya មួយរបស់ Angela មួយហើយនិង Hello Kitty មួយទៀតហើយនៅមាន item ផ្សេងៗទៀតដែលយើងចង់ដូរទៀតណាអញ្ចឹងដល់យើងចំណាយ token សម្រាប់ការ draw យក item ហ្នឹងទៀតហើយសម្រាប់រង្វាន់កន្លែងហ្នឹងវិញគឺយើងត្រូវទទួលបាន skin 2ដូចជា skin របស់ Zarya មួយ Angela មួយទើបយើងទទួលបានអា frame អាសុំសម្រាប់ដាក់ឲ្យតាម profile យើងហើយអ្នកនរគ្នាបើចង់សន្សំលក្ខណៈក៏អត់ចង់ចំណាយច្រើនក៏អ្នកនរគ្នាអាចនឹង top up កន្លែងនេះក៏បានដែរអញ្ចឹងមួយថ្ងៃយើងទទួលបានហើយអាកាតនឹងបង្វិលមួយថ្ងៃទី2បាន2អញ្ចឹងណាតាមតែគេឲ្យអញ្ចឹងទៅយើងយកមក draw ទៅដើម្បីថាយើងអស់ token រៀងតិចជាងមុនអញ្ចឹងទៅអាហ្នឹងយើងអត់ប្រញាប់លេខហើយចំពោះ background loading screen ហ្នឹងវិញខ្ញុំស្រឡាញ់របស់ Angela ខ្លាំងមែនទែន Kuromi អញ្ចឹងណាខ្ញុំចូលចិត្តមួយហ្នឹងអញ្ចឹងប្រហែលជាខ្ញុំអាចនឹងចាប់យកមួយទៀតហើយនៅពេលដែលវាចេញមកអញ្ចឹងណា